ទៅតែតាតែតាហ្នឹងកុំថាគេអត់ប្រយោជន៍ណាមើលលីហើយទៅតែពិតគេមកបែបផ្លែត្របអីអញ្ចឹងណាដើម្បីយកទៅធ្វើស្លមហូបអីអញ្ចឹងទៅគេទូចតែមែនតែខ្លឹមណាយល់ទេម៉ែកុំមើលតាតែតិចទៀតហើយធ្របហ្នឹងបោះទៅលើដីហ៎ថាមិនតាន់ដឹងអីផងចាំមើលផារូហឹមកុំថាអូនលីមានប្រយោជន៍អត់ប្រយោជន៍ទេខ្មែងអត់ប្រយោជន៍មែនហើយអត់សុខអត់សុខឲ្យម៉ែគេនេះសចងអីចងសរងណាធ្វើសពតឯណាមកគេដើរលោកអើយចេះតែដើរតែរួចហើយអានេះ
ແມ່ດັ່ງເດອັນນີ້ມັນສົມຈະຄ້ໄມງຂອງເປື້ມແມ່ນໃຫ້ກ່ອນວ່າຍຳນີ້ນັ້ນບອກຄົນອາຍອັດບານນັ້ນກໍຄັ້ງໄດ້ຫັ້ນຈະເມືອກິລະບຽບກິບອກພຽບມັກພຽບໃຫ້ຖ້າບອກໂດຍໃຫ້ໃຕ່ລັງຄໍາຕອນຕະບານໃຫ້ກິຄືກິເຄີຍກາຍບອກໃຫ້ກິຈັບຕີຍຈັບຕີຍຫັ້ນຢ່າໄປລະເປື້ມຫມອງໂຕຢູ່ໂຕຕາຄ້ຳແນ່ເອຈະເມືອກິຈາ ចេះររុនឃើញទៀតណាសុំសរសើរក្មេងនេះមែនមិនដែរជាមើលគេញ៉ាំគេញ៉ាំគេអត់ពុតទៅមកលើទេគេពុកគេគាត់ញ៉ាំចង់ដល់តែពេលអញ្ចឹងទៅម៉ែយាយគាត់ឃើញទៅចាត់ពេកក៏មកនេះឲ្យក៏មកពុតឲ្យហៃកំថាកំថាគាត់នឹងញ៉ាំណាអត់ញ៉ាំទេបានតែធ្វើបង្ហាញយ៉ាងហីតាបាត់ជាមើចាំមើគេ អត់មានញ៉ាំໃສទេគេຕົកចោលហើយចាំមើចាំមើចាំមើចាប់ដើមទៅຕົកងាក់ទៅຕົកហើយចាំមើចាំមើតហោតហ្នឹងឈិលໃຫយវាចាមហ្មងដឹងតែលពឹសបានហើយគឺរត់ត្រេ